នេះបងប្អូនខ្ញុំមកកាប់បញ្ញាក្អែកដើមបលាញ់ចាញ់នេះនេះគេដែរនងនេះនោះមកផ្លោកគេធំនងគេដែរនេះមកកាប់បញ្ញាក្អែកដើមបលាញ់ចាញ់3ទៅនង3ផ្លោកទៅនងមកកាប់ឲ្យបងនៅខាងហើយស្វែងទៅគាត់កំងហើយដើរមកហេងដែរមកដល់ជួបប្រមាណផ្លោកហ្នឹងឥឡូវហ្នឹងបានមួយហើយទៅវិញទៀតខ្ញុំណែនាំបងប្អូនឲ្យស្គាល់ដើមបលាញ់ចាស់ហ្នឹងស្លឹកបាទនេះគឺជាបញ្ញាក្អែកដើមបលាញ់ចាញ់ហ្នឹងហើយបាទហើយនេះស្លឹកបលាញ់ចាញ់បលាញ់ចាញ់វាច្រើនវាដុះនៅតាមតំបន់ព្រៃនាមតំបន់ព្រៃនាមហ្នឹងហើយបើតំបន់ខ្ញុំអត់មានទេនេះស្រុកចាញ់នេះបញ្ញាកាយចាញ់ហ្នឹងហើយហើយបើផ្លោកមិនធ្លាក់ចំណាមិញនេះផ្លោកនេះវាងាប់ចំបាទចេញខងឥឡូវបានមួយទៀតហើយមួយទៀតដែរនៅក្បែរដៃបាទនេះបលាញ់ចាញ់គឺក្រងថាវាបាក់កាន់ថត់វាបាក់បង្ហាញនេះមើលស្រុកបញ្ញាកាយសត្វទៅក្នុងខងតោងហ្មងហើយមួយទៀតតូចតូចមកឥឡូវទៀតដល់ក្នុងចុងនេះបាទនេះមួយទៀតហ្នឹងកន្លែងចាញ់ញ៉ាក់អីប្រឡាញ់ចាញ់គឺពិបាករកណាតំបន់ណារកបានតំបន់ណារកមិនបានអត់ទេណាអត់មានទេបាទបានចាញ់គឺបាក់រកកំណារកបានបានរំផាំងគឺអត់បានទេហ្នឹងហើយហើយវាមិនងាយមានទៀតមកណាតិចបែកទុកសិនទៅបាទកាប់អាខាងនោះម្ដងបាទបានកាប់ខាងនោះម្ដងបានទុកវាខ្លះសិនទៅហើយបានដូចជា3ផ្លោកឯង3ផ្លោកមកគំផ្លោកទៀតហ្នឹងប
ាតោះកាប់ខាងនោះម្ដងអូនេះមកផ្លោកទៀតធំហ្នឹងនៅខាងក្រោមនេះនេះចូលនេះអឺខ្ញុំមិនឃើញមកផ្លោកទៀតទេនៅខាងក្រោមនេះនេះទេចាំបន្តចាំកាប់តាមក្រោយហ្នឹងអញ្ចឹងខ្ញុំមានតាមនឹងទេហើយសូមអរគុណ